សូមជម្រាបសួរពុកម៉ែបងប្អូនជនជាតិខ្មែរជាហូហែទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសខ្មែរផងដែរចឹងថ្ងៃនេះគឺឆ្លៀតពេលបន្តិចដើម្បីមកជួស្រែពុកម៉ែបងប្អូនចឹងយើងអត់មានឧបករណ៍ដើម្បីធ្វើទេចឹងមានតែជួលគេថ្ងៃនេះជួលអត្រាក់គេពុកម៉ែបងប្អូនមកជួស្រែចឹងរដូវនេះគឺជារដូវធ្វើស្រែចម្ការហើយពុកម៉ែបងប្អូនចឹងខែនេះគឺខែ5ចឹងខែឧសភាថ្ងៃនេះផងដែរគឺទី9ហើយពុកម៉ែបងប្អូនទី9ឧសភា2022ចឹងថ្ងៃទី9ហើយពុកម៉ែបងប្អូនចឹងក៏មានពុកម៉ែបងប្អូនខ្លះដើម្បីចូលរួមនៅក្នុងដំណើរការកសាងកុដិនិងសាលារៀនព្រះសង្ឃវត្តស្លែងចឹងមិនទាន់បានចាត់ចែងទេពុកម៉ែបងប្អូនដោយសារតែព្រះគ្រូចារិកាបងតុនកៅបាននិមន្តទៅចូលរួមនៅពិធីបុណ្យនៅខាងខេត្តសៀមរាបនោះពុកម៉ែបងប្អូនចឹងហើយក៏មិនទាន់បានចាត់ចែងនៅថវិកាបុណ្យរបស់ពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសទេចឹងថ្ងៃនេះគឺឆ្លៀតពេលមកមើលអត្រាភួស្រែគឺដើម្បីព្រោះស្រូវចឹងល្ងាចបន្តិចគឺព្រោះហើយពុកម៉ែបងប្អូនល្ងាចបន្តិចព្រោះស្រូវហើយចឹងនេះឲ្យអត្រាគេភួសិនចឹងអត្រាភួហើយទុកពេលឲ្យ3ម៉ោងឲ្យទៅពុកម៉ែបងប្អូនដើម្បីឲ្យដីហ្នឹងវាស្ងួតវាស្រក់ទឹកខ្លះចឹងឲ្យយើងព្រោះស្រូវចឹងបើសិនជួហើយរើសហើយយើងទៅព្រោះតែម្ដងចឹងឲ្យវាមានទឹកចឹងធ្វើឲ្យក្របស្រូវហ្នឹងវាកប់ទៅក្នុងភក់ចឹងហើយក៏ពិបាកក្នុងការដោះចឹងទុកពេលឲ្យ1ម៉ោងឲ្យ2ម៉ោងឬក៏3ម៉ោងដើម្បីឲ្យវារឹងស្ងួតតិចមកយើងព្រោះពីលើចឹងព្រោះស្រូវហើយនឹងសាបស្រូវខុសគ្នាណាពុកម៉ែបងប្អូនព្រោះស្រូវគឺយើងដើរទៅមុខចឹងសាបស្រូវគឺយើងដើរថយក្រោយចឹងសាបស្រូវគឺសាបក្រាស់ចឹងព្រោះស្រូវគឺមិនសូវជាក្រាស់ប្រមាណទេសាបល្មមល្មមចឹងខែនេះគឺរុះរើបន្តិចណាពុកម៉ែបងប្អូនចឹងស្រែនេះមិនបានទេពុកម៉ែបងប្អូនចឹងបើសិនឲ្យពឹងទឹកភ្លៀងគឺពិបាកហើយចឹងឥឡូវវាអត់ទៀងព្រោះស្អែកចឹងបើពីមុនចូលលោកខែអាប្រសាបូជាអីចឹងចាប់ផ្ដើមដើមឆ្នាំហើយចាប់ផ្ដើមព្រោះស្រូវសាបស្រូវហើយពីមុនគេសាបស្រូវពុកម៉ែបងប្អូនគេសាបជាសំណាបសិនហើយបន្ទាប់មកគេថែទាំសំណាបនោះឲ្យល្អស្អាតទៅមានកម្ពស់ហើយជាទឹកទឹកទឹកចឹងទៅគេដកយកមកស្ទូងឥឡូវគឺអត់ប្រើចឹងទេបងប្អូនសាឥឡូវគឺប្រើចឹងចុកពេកទីមួយគឺថ្លៃភ្ជួរភ្ជួរផងរើសផងហើយពេលវេលាពើនគឺវាយូរដែរហើយចុកគឺរំហើយដាក់អ្នកពងស្នៅឥឡូវគឺទៅសាយកដល់ហើយព្រោះស្ដោព្រោះស្រូវយកហើយព្រោះគេជួយស្អាតរើសស្អាតហើយគេព្រោះស្ដើងស្អាតហើយក៏បាច់ជីមកយើងធ្វើដូចអត់មុនគឺចុះលុយណាតែឥឡូវគឺអត់សូវមានយកដៃយកអីទេយកដៃជួយគ្នាទៅវិញទៅមកគឺមិនជួយគ្នាទៅវិញទៅមកបងអស់ហើយពុកម៉ែបងប្អូនសូវមានអ្នកយកដៃទេហើយបើយើងជួដៃគេក៏ថ្លៃដែរ6ដុល្លារឯណោះដៃគ្រូ6ដុល្លារមួយថ្ងៃចឹងដៃ10អ្នកមកគ្រប់ដាក់51 54ថ្ងៃថ្លៃអត្រាភ្ជួរនេះមិនមែនតិចទេបងប្អូនថ្លៃអត្រាភ្ជួរនេះក៏ថ្លៃដែរសម្រាប់ហាត់តានេះគឺយក
chật mà rồi đô la nó chẳng là bây giờ mình chúa với ạ ít phơ chân ạ ít hộp ruộng cá này. Chẳng đầm màu ngay, phụng mạng phốn. Chẳng đầm màu Phụt sợ ngay, phụng mạng phốn. Chẳng đầm màu phụt sợ ngay.
chẳng hạn này cứ màu pin nhẹ.